ទៅបាទទស្សនាការប្រកួតបាទទឹកទី1បាទរវាងធឿនធារានិងឡាវចន្ទ្រាតាកំពស់កំពោប្រពន្ធគ្នាល្អមែនទេបាទមួយនាងសង្ហាបាទសង្ហាមេនៃបាទធឿនធារានេះក៏អ្នកលេងពុទ្ធៅបាទម្នាក់ម្យ៉ាងនេះ បាទចន្ទ្រានៅត្រឹងសិនទៅត្រឹងសិនឲ្យធារាតេះតេះសិនបាទឲ្យធារាកំដៅសាច់ដុំសិនយកតាមចង្វាក់ភ្លេងត្រឹងរៀងខ្លួនយកទៅយកបោះទៅរិចស្ដាមពីចន្ទ្រាបាទធារាបានចាយថាបាទខ្លាចដែរបាទខ្លាចអាការតែឆក់បាទឆក់ស្ដាប់របស់ចន្ទ្រានេះគឺបាទពិបាកអត់ទប់ដែរ តែតែជួយក្រោបបាពីធារាអោសម្លឹងបាសម្លឹងអត់តលៈកុំទេបាខុំបើកន្ធៈប្រសាទទៀតបាពីចន្ទ្រាអាយ៉ាដរិចស្ដាប់បាពីចន្ទ្រាទៅលិចស្ដាប់សងទៅវិញពីធារាតើកុំឲ្យគេចំណេញពេកបាមានទៅមានមកខ្លះអោលោកអាយ៉ាកដាបាថាបុកតើកុំត្រឹងយូរពេកបាការប្រគួតបាធ្វើធ្វើឡើងប្រាប់ទឹក បាទចេញពីចន្ទ្រាបាក់កណ្ដាលផ្លូវហើយនៅក្នុងទឹកទី1បាទតែជើងក្រោមបាទត្រង់រៀងខ្លួនសិនបាទស្ទៀបស្ទងបាទស្ទៀបស្ទងបាទទឹកទី1 បាទលោករៀងមកសល់បាញ់ជែកទៅពីបកដាសុកមានបាទកំត្រឹងយូពេកបាទកំត្រឹងយូពេកបាទទឹកមួយដល់ទឹកបីតើណាឈ្នះបាទមលៀនបាទមលៀនរៀលពីអាឡិចសង់បាទចាំមើលតើណាចេញមុនតើរិចស្រាប់ពីចត្រាតើរិចឆ្វេងសងទៅវិញបាទពីធារាដល់ពូទឹកពីចត្រា 20 មីនាទីចុងក្រោយបាទ11 11បាទលោបលោបតោះជើងក្រោមពីចត្រាបាទលេងទៅលេងមកសិនបាទទឹក1តោះជើងក្រោមពីចត្រាលោករៀបកសលដាក់8តរិចស្រាប់ពីចត្រាញាក់ទៅញាក់មកតែទឹក1ប្លែកច្រើនក៏ចប់ទឹកទី1 បាទលើកផ្លាតើលើកទឹកទី2ហើយបាទទស្សនាការប្រកួតបាទទឹកទី2បាទបង្គោលក្រហមបាទធឿនធារាបង្គោលខៀវឡៅចន្ទ្រាទឹកទី2រៀងចង្វាក់អ្វីក៏រៀងញាប់ជាងទឹកទី1ដែរបាទពីបាទទឹកទៅបាទទៅដល់ទីអត់ទៀតចាប់ពីចន្ទ្រាបើកស្លាប់ហើយមកចូលជួយពីធារា ជើងចប់ពីធារាតលាក់ចុះវិញបាទធាក់ជើងពីធារាអូអូចត្រាធាក់ជើងបាទធារាតោះខាងលើស្រាលស្រាលបាទចត្រាដើរចូលលោបលោបតើពូទឹកត្រូវជួយឆក់ជួយឆក់ជួយសងទៅវិញពីធារាតោះស្ដាប់ខាងលើតោះជួយពីចត្រាធនោមធនោមបាទសិនតាន់ក្រៅ ក្រៅចាំមើលកណ្ដាលអ្នកបច្ចេកទេសបន្តជើងក្រៅពីចន្ទ្រារឿងធួនគួរសមដែរអាយ៉ាញៀបចាប់ហើយអូចាប់ពីបើកស្លាប់ពីធារាចង្កូមស្ដាប់របស់ចន្ទ្រាចង្កូមស្ដាប់សងទៅវិញពីធារាចង្កូមជួយរបស់ធារាបាទចន្ទ្រាឥឡងឆ្វេង បាទស្ដាប់ហើយចាប់តើបើកធំទេបាទស្ដាប់ឲ្យបើកគុំបាត់ទៅជួយចន្ទ្រាបាទចេញត្រូវហើយបាទលៀមចាប់បាទចាក់ជង្គង់បាទបងប្អូនក៏បិទច្រើនបាទខ្លះក៏បិទយកក្រហមបាទគឺបាទធឿនធារាខ្លះទៅក៏យកគៀវបាទឡៅចន្ទ្រា
chạp áo kia và chạy chiếc cung và lông nhạc đá lông có riêng của sol. Bạn bác sẽ làm bà sao tiết. Ồ, có chiếc cung sẽ làm bà bảo thiên ra. Chiếc cung chú ý bà bảo thiên ra chung chiếc cung tòa. Bạn bảo vô là cái riêng bình bà chung. ปีดองเอ้ยถ่ายไปมาปีดองเอ้ยมาปีดองเอ้ยก็ช่วยทําสไลด์โอ้ช่วยสนับรบชาตรีมากระบายเปียเลือกที่3มาจิโก้ช่วยลงเรียมกระซอลมาไปมาจับกายดวลมาปีชาตรี ជិះកូនជួយរបស់ចន្ទ្រាជិះកូនជួយរបស់ធីរាចាប់កាច់ទៅមកកាច់ទៅរបស់ជិះកូនជួយបាទចប់ទឹកទី2បាទទឹកទី3ហើយបើបើកឆាអូភ្លៀមតតជួយគឺចន្ទ្រាអូជិះកូនស្នាប់របស់ចន្ទ្រាជិះកូនស្នាប់របស់ចន្ទ្រាជូនណែតតែលោមែនទេអូបើកស្នាប់ភាសាទៀតតតតទួលទេ បងចាក់ទឹកបីព្រៀងអាយយបច្ចកោស្នាមរបស់ចន្ទ្រាចកោស្នាមសងអ្វីបាទរបស់ធឿធារាដល់កញ្ញាកដាលបបៃបាទធ្វើចេញពីធារាធារាធ្វើចេញចាប់ជើងពីទៅទឹកជាប់បច្ចកោស្នាមរបស់ធារាចកោជួយរបស់ចន្ទ្រាចកោជួយអាចកោស្នាមអាចកោជួយខ្ទាស់ភាសាទៀតណែ ត្រឹមជួយរបស់ចន្ទ្រាចាប់កោដៅឡោមែនទេអូអូហើយជួយរបស់ចន្ទ្រាអាមេអីស្រាច់បាទឲ្យដល់ប៉ះប្រហោងហើយបាទធាក់ចេញដល់ពូទឹកថែមស្នាមរបស់ចន្ទ្រាជួយរបស់ចន្ទ្រាអយយបាទរត់ចេញជាចាប់សាច់ទៅមិនជួយស្នាមរបស់ចន្ទ្រាអយយបាទជង្គង់ជូនណែនណែនមែនទេ ចាប់ចាក់ស្គងស្រាមរបស់ចន្ទ្រាបាទចង្គងស្រាមជួយជួយអធិរាលេខជង្គងបាយបាទទឹកបីនេះបាទតតជួយថែមជួយតតជួយភាសាទៀតអាយយបាទ២លោមែនទេបាទ២ឡៅចន្ទ្រាចាប់ជើងជាប់តម្លាក់ចូលវិញ ສັ່ງຕ້ອງເດລໍແນ່ແນ່ບາດເຈິງດັກເຈິງເຈິງດັກໄລຕະປົມກະດີວ່າອໍຕອດຊ່ວຍຍັບປະຍັດເຈິງຕະເລີຊ່ວຍພາສາທີ່ສາຍ 1 ខ្សលបាប្រាប់ថាឲ្យវៃបាទកំបីចេញដែលពេកទេបាទអត់បាត់ស្នាប់របស់ធីរាបាត់ឆ្វេងរបស់ចន្ទ្រាជង្គង់ហោះទៅហើយជួយស្នាប់របស់ធីរាបាទចាប់បោឲ្យដួលបាទពីបាទចន្ទ្រាបកណ្ដាលសំពីតបាត់រត់ទៅមកបាត់តោះឆ្វេងបាត់ឆ្វេងស្ដាំ បាទពីធារាបាទចប់ទឹកទី3បាទទស្សនាការប្រកួតបាទទឹកទី4បាទរវាងអ្នកទាំងពីរបាទចាំមើលថាតើឡៅចន្ទ្រាឬក៏ធឿនធារាបាទជាអ្នកទទួលបានជ័យជុំផ្ទះនៅក្នុងការប្រកួតបាទសប្តាហ៍នេះបាទទស្សនាមរបស់ធារាបាទធាក់ចេញដល់ចន្ទ្រាដល់យកតាំងខំដល់យកធាក់ចេញរបស់ធារាទោះដៃទៅដល់ធាក់ចេញពីធារាភាសាទៀតធាក់ចេញដល់យកគៀនទេអត់ដល់យកគៀនទេអាយ៉ាបាទស្លាប់បាទស្លាប់ចាក់ជង្គង់ស្ដាប់របស់ធារា ជួយជួយបាទលើកពោះមែនទេបាទធាក់ឆេងពីចន្ទ្រាតរិឆ្វេងល្អមែនទេបាទពីចន្ទ្រាជួយជួយពីចន្ទ្រាភាសាទៀត
ចត្រាដាយចូលបាត់ត្រឹងរឿងលោកបន្តស្ដាប់ទៅកន្លងទៅជួយស្ដាប់ជួយស្ដាប់តែបជួយបាទនេះបាទពីឡៅចត្រាបាញ់ជុំជួយចាក់កូនស្ដាប់ណៃឡោទៅទេបាទពីចត្រាអូដោះតតចេញទេតតតចេញទេបាទតតែលោកកញ្ញាក្ដាមកតោះ បាទកោជវេងកោជវេងបាទក្រោកឡើងបន្តការប្រកួតអញ្ញាទៅមកទស្សនាពីធីរាជវេងស្ដាប់សើចមួយខោអូយបាទដៃចត្រាលឿនមែនទេដៃចត្រាលឿនមែនទេអោជវេងស្ដាប់ឆ្វេងស្ដាប់សើចមួយចូលពេញល្អអោសើចសងទៅវិញអាយ៉ាបាទពាក់កណ្ដាលផ្លូវនៅក្នុងទឹកទីបួនទស្សជវេងពីចត្រាអោដរុចស្ដាប់បាត់ស្ដាប់ក៏ពីធីរា จับไปจิโก้สนามบอลเทือกเทราเยี่ยมจับไปจับไปจิโก้สนามบอลเทือกเทราปัดสนามช่วยสนามสายมวยคอเทียนโอ้ยบ้าไม่ไม่ไม่บุญนี่ล้อไปเด่นตาปีบอลลาวจันทรีต้นช่วยลาวจันทรีจันทรีนั่งตรงต้นสนามปีเทราก็ว่าบ้าเป็นใจเมาไม่ไม่ไม่บุญนี่ครูสลายไม่เด่นอ้อปุ้ยปีไม่บุญหึงแน่มาต้นสนามคอ จับเรือซ้ายบุยคอแทะจิ้งมาตอนปัดสนามล้อไปเด้บ้าไปเทือนตราโกชเวรบอชันตรีโกชสนามรบอทีราบาดเย็บจับ ต่อต่อต่อเชิงรุ่นปาร์กบาลบ้าจบตักตีบุญตักตีปรับได้จะตักมาดัดรอดให้สำหรับการประกวดบาคูไอจักรไรในกระดองกาบิธีบ้าจะมือถือเทราแล้วก็ไล่จันทรี พี่ยิบจับกัดเคลียร์เตอร์เบาบัตรสนามบอลเทือกเทราจิโก้สนามบอลเทราบัตรจัตรีอาเมอ๋อกีงกีงตะกีสวีนบัตรจับเชิงจอบบัตรเละจอบวิญญาณบัตรกำลังเคลียร์ประจุจัตรีดาโยลจัตรีดาโยลบัตรช่วยสนับช่วยสนับเป็นจัตรีช่วยสนับมี อ๋อยาปีเตอร์ตราบาตรช่วยเจาะช่วยบาคาสนาปีจันทรีโตได้ก็เดือดซองไปมัดช่วยบาปีเล่าจันทรีบาจันทรีไปยังบ่ได้จับแต่ตรองเด้บาปีจราอ๋อกาปีตักจับตังแต่ปีตักตีไปบาจันทรีบาตรองจราบาแท้จริง ออกข้าวปูตักมวยบาดเจ็บเราเตยกิโลเมาบุญมีใบบุญเอียบาดเรื่องเอิร์ติบาดต้นสนามปีเทราสายมวยต้นช่วยพิจารณาบาดโตได้ตาลบุตรถอยพ้น การสนับสนุนช่วยสายมวยโจนนายมวยเดียนมาเป็นจัตเตอร์โจนสายน้ำเต้านายนายรอไปเต้นมาสามสิบนาทีจบกันเลยมาปัดสนามไอ้จักรต่อเชิงกันดู จะตรีสายมวยเขาบักกระลังกระเดียกระลังกระเดีย
ចាប់ទឹកទី5បាទទស្សនវិជ្ជជនជាទីមេត្រីសរុបមកគូនេះអត់មាននរណាជាម្ចាស់ប្រាក់1លានរៀលទេលក្ខខណ្ឌត្រឹមតែ3ទឹកប៉ុណ្ណោះគឺស្រាលៃសងវិស្គីនឹងផ្ដល់ប្រាក់រង្វាន់ពិសេសចំនួន1លានរៀលប៉ុន្តែឥឡូវចប់5ទឹកហើយដូច្នេះជ័យជំនះផ្ដល់ពីចៅក្រុមប្រាំរូបបានទៅលើបង្គោលឃីវនីសង្ហាគុណខ្មែរឡើ